ដីបងប្អូនបាទអញ្ចឹងខ្ញុំមានបហ្គេនទៅកាត់បានស្អាតស្អាតចំនួន50គ្រាប់បាទនេះដូចជាមានកេស6អញ្ចឹងក្នុងមួយកេសហ្នឹងមានបហ្គេនយើងដាក់បាន4អញ្ចឹងបងប្អូនយកចាប់ពី4គ្រាប់ទៅអាហ្នឹងខ្ញុំឲ្យកេសមួយហើយអាហ្នឹងសម្រាប់អ្នកទិញមុនណាបាទសម្រាប់បងប្អូនគាត់ទិញក្រោយធ្វើម៉េចអ្នកមុនគាត់យកកេសហើយព្រោះកេសយើងមានតែ6ទេបាទអញ្ចឹងយកចាប់ពី4ទៅខ្ញុំឲ្យទាំងកេសទៅមួយហ្មងបាទអញ្ចឹងយើងមានអាក្នុងកេសហ្នឹងមាន6កេស ហើយអានៅក្រៅហ្នឹងមានតែខ្ទង់30គ្រាប់ទៀតតែបហ្គេនដូចគ្នាស្អាតស្អាតនេះអានេះខ្ញុំសម្អាតអានេះអត់តន់នៅដង្កេះអត់តន់បានសម្អាតតេះណាខ្ញុំតេះខ្ញុំសម្អាតហើយមកស្អាតបាទមួយគ្រាប់20ដុល្លារមួយគ្រាប់20ដុល្លារស្អាតស្អាតធានាមកនៅដើរនៅភ្លឺមកស្អាតទាំងអស់បងប្អូនចឹងបងប្អូនបាទខាងភ្លេងបាទឬក៏អស់លក្ខណៈគ្រួសារចង់បានភ្លើងល្អលក្ខណៈភ្លើងពណ៌បាទបហ្គេនតាមអកឡងកេះក៏តអែម អាចអឺមកមើលបានដល់ទីតាំងក៏បានឬក៏ឲ្យផ្ញើក៏បានដែរអញ្ចឹងបញ្ជាក់មួយគ្រាប់20ដុល្លារខ្ញុំមាន50គ្រាប់បាទហើយស្អាតស្អាតសម្អាតហើយតេះឲ្យមកស្អាត20ដុល្លារហ្នឹងបាទអញ្ចឹងបងប្អូនធ្វើការតាក់ទងបានបាទអរគុណច្រើន។